ជំរាបសួរបងប្អូនអ្នកគ្នាបាទថ្ងៃនេះចេញវីដេអូមួយបងប្អូនអ្នកគ្នាបាទទាក់ទងជាមួយនឹងការចំនួនលក្ខណៈគ្រួសារបាទលក្ខណៈគ្រួសារដោយថាបងប្អូនថ្មីគាត់ទៅតែចាប់ផ្ដើមអញ្ចឹងណាបងប្អូនបាទគាត់បានមើលវីដេអូនេះហើយចុចជាវនៅ channel របស់ខ្ញុំម្នាក់មួយទៅបាទនឹងទទួលបានវីដេអូបាទចំណេះដឹងថ្មីចែករំលែកទៅកាន់បងប្អូនអរគ្នាអំពីរបៀបចំនួនដើម្បីឲ្យជោគជ័យយើងចំនួនតិចច្រើនក៏ដោយយើងចំទៅគឺជោគជ័យចំទៅបានផលចំទៅបានលក់បងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនមកមើលអំពីការធ្វើសបុកមន់ណាបងប្អូនបើយើងមិនចង់ចំណាយដើមទុនច្រើនយើងអត់សូវមានលុយទេបាទអញ្ចឹងយើងអាចមានកេះអញ្ចឹងបងប្អូនអាចធ្វើដាក់បែបហ្នឹងបានបងប្អូនយើងមកដាក់ក្រោមអញ្ចឹងមកបាទអញ្ចឹងនៅពេលដែលមន់វាឡើងពងវាចូលពងតាមសបកកេះហ្នឹងហើយអញ្ចឹងយើងអត់សូវចំណាយដើមទុនច្រើនទេសម្រាប់បងប្អូនដែលគាត់ទៅចាប់ដើមគាត់អាចធ្វើអញ្ចឹងបានបាទគំរូនេះគឺល្អរបស់គាត់បងប្អូនអរគ្នាបាទអញ្ចឹងគឺអត់ចំណាយដើមទុនអីទេដូចអ្នកខ្លះគាត់ដាក់បកគីដាក់អីចឹងទៅបងប្អូនបាទហើយបើសិនជាយើងមានកង់ឡានទៀតកាន់តែល្អបងប្អូនកង់ឡានគឺយើងយកមកដាក់មកហើយយើងដាក់ជាបើងដាក់អីវាមកនៅខែត្រជាក់ឬមួយខែក្តៅចឹងបងប្អូនដាក់ក្រាលវាក្រាស់ខែត្រជាក់បាទចឹងមួយខែក្តៅដាក់សមុខវាស្ដើងបានហើយបងប្អូនវាក្តៅហើយអញ្ចឹងបងប្អូនក៏លេចមកមើលខាងនេះវិញបាទបរិវេណជំវិញទ្រុងរបស់គាត់គឺបាំងតង់ខាងណាបាំងតង់បងប្អូនអ្នកគ្នាបាំងតង់ហើយខាងនេះក៏បាំងតង់ដែរបាទហើយទៅនៅមាត់របស់គាត់នេះតាមស្មានទៅប្រហែលជាកម្ពស់1ម៉ែត្របាទ1ម៉ែត្របាទកម្ពស់1ម៉ែត្រណាហើយតង់នោះនៅពេលដែលថ្ងៃឡើងសារឡើងលើដើម្បីឲ្យជះពលឺជះចូលលាមកនេះដើម្បីឲ្យលាមកនេះស្ងួតទៅវាអត់មានធំក្លិនឈូលមន់យើងទេបងប្អូនបាទយើងធ្វើទំនុំខ្ពស់ចេះគឺវាល្អពេលវាដេកពេលយប់គឺវាអត់មានធំក្លិនឈូលឡើងទៅលើទេអញ្ចឹងអត់អាចធ្វើឲ្យមន់យើងឈឺបានទេបងប្អូនទាំងគ្នាទាស់លាមកនៅខាងក្រោមហ្នឹងយើងអាចកើបចេញក៏បានដែរដោយសារអីដោយសារតែយើងបើកតង់ហ្នឹងទៅវាមានពលឺចេញវាមានពលឺថ្ងៃចេញចូលវាត្រូវលាមកហ្នឹងធ្វើឲ្យលាមកហ្នឹងរឿងអញ្ចឹងលាមកហ្នឹងវាអត់មានបង្កើនការស្អុយទេហានិភ័យដល់មន់យើងទេគឺវាអត់មានតែម្ដងអញ្ចឹងណាបងប្អូនអញ្ចឹងទៅនៅមន់បងប្អូនដាក់ឲ្យវាដេកខ្ពស់អញ្ចឹងឲ្យខ្ពស់បែបហ្នឹងបងប្អូនអញ្ចឹងទៅបងប្អូនមិនកើបលាមកចេញពីក្នុងទ្រុងនេះក៏ដោយបាទបងប្អូនមួយខែ2ខែលាមកនឹងគួរក៏ដោយសំខាន់ឲ្យតែបងប្អូនបើកតង់នោះឡើងលើបើកតង់នឹងឡើងលើថ្ងៃចូលមកលាមកនេះគឺលាមកនឹងគឺរឹងគឺគ្មានធំក្លិនស្អុយទេបងប្អូនយើងបាទក៏មានធំក្លិនស្អុយទេអញ្ចឹងបងប្អូនធ្វើទៅនៅវាខ្ពស់ឲ្យបានត្រឹមត្រូវទៅបងប្អូនចំមន់ទៅរស់បងប្អូនមិនថាបងប្អូនចំមន់តិចឬចំមន់ច្រើនទេបងប្អូនបាទអញ្ចឹងបងប្អូនអាចអនុវត្តតាមនឹងបាននេះបងប្អូនបាទគឺគំរូលក្ខណៈយើងចំបែបលក្ខណៈទូចតាចបងប្អូនទាំងគ្នាបាទគំរូបងប្អូនមើលហើយនៅតាមនៅជុំវិញហ្នឹងគឺស្បៃបងប្អូនដាក់ស្បៃមុងកុំឲ្យមូសចូលបងប្អូនទាំងគ្នាបាទគឺកាត់បន្ថយនៅការមូសចូលបាទបើសិនជាយើងមានតែទ្រុងយើងអត់ដាក់ស្បៃនឹងជុំវិញអញ្ចឹងទេគឺមូសវាចូលខាំមាន់យើងវាធ្វើឲ្យមាន់យើងហ្នឹងឈឺបាទគ្នាដេកមិនបានស្អាតមិនបានគ្រប់គ្រាន់ដោយសារតែមូសវាបឺតអញ្ចឹងបងប្អូនធ្វើទ្រុងណាបងប្អូនត្រូវតែដាក់ស្បៃហ្នឹងកុំឲ្យមូសចូលស្បៃអុយយើងហ្នឹងបងប្អូនបាទបងប្អូនដាក់វាជុំវិញទាំងអស់ណាបងប្អូនហ្នឹងហើយបាទបងប្អូនត្រូវតែបើកតង់ហ្នឹងពេលថ្ងៃបើកតង់ហ្នឹងមូវាឡើងលើពេលយប់តម្លាក់កុំឲ្យវាត្រូវខ្យល់ធ្វើឲ្យមាន់យើងឈឺផ្ដាសាយសារត្រូវខ្យល់អញ្ចឹងណាបងប្អូនយើងបាទអញ្ចឹងស្រួលទេបងប្អូនយើងគឺអត់មានពិបាកទេការចិញ្ចឹមមាន់ណាបងប្អូនបាទស្រួលសំខាន់តែបងប្អូនដឹងតិចនិចពីការចិញ្ចឹមបងប្អូននេះទោះលាមកវានៅពីវាពីការអញ្ចឹងគឺមាន់យើងក៏អត់អីអត់ងាយឈឺទេបងប្អូនឲ្យវាដេកអញ្ចឹងមកមានអីសម្រាប់យើងអត់មានលុយយើងធ្វើបែបហ្នឹងបានបាទចឹងសម្រាប់បងប្អូនដែលឃើញវីដេអូនេះហើយគិតថាមានផលប្រយោជន៍បងប្អូនជួយ share ម្នាក់មួយទៅចុច Subscribe នៅលើ Channel ខ្ញុំម្នាក់មួយទៅនឹងទទួលបានវីដេអូចែករំលែកជាមួយខ្ញុំថ្មីបាទរបៀបចិញ្ចឹមមាន់បែបលក្ខណៈគ្រួសារបាទបងប្អូនមើលទៅបាទគឺអេមែនតើបាទវីដេអូតែមានប៉ុណ្្នឹងឯងបងប្អូនទាំងគ្នាបាទ